ស្ថានទូតសហរដ្ឋអាមេរិកបានសរសេរសេចក្តីរាយការណ៍បញ្ជូនតាមសារទូរលេខទៅក្រសួងការបរទេសនៅរដ្ឋធានី Washington និយាយអំពីសិទ្ធិស្រុកខ្មែរ10រូបហើយដាក់រហស្សនាមផ្សេងៗឲ្យទៀតផងសេចក្តីរាយការណ៍នោះត្រូវអង្គការឈ្មោះ WikiLeaks ទម្លាយចេញនៅថ្ងៃទី9ខែសីហាឆ្នាំ2007យើងបានផ្សាយជូនជ្រាបអំពីសិទ្ធិនេះមានងារអង្គការដែលជាគោរមងារដ៏ឧត្តមប្រសើរក្នុងភាសាខ្មែរភ្ជាប់នឹងឈ្មោះមនុស្សមានគេល្អប្រពៃល្បីល្បាញខាងកិច្ចការជាតិនិយមនិងស្មារតីស្នេហាជាតិប្រទានដោយព្រះមហាក្សត្រព្រោះព្រះអង្គទ្រង់សព្វប្រតីដោយសារតែគុណបំណាច់ចំពោះជាតិមាតុភូមិយើងពិនិត្យមើលពាក្យអង្គការជាថ្មីម្ដងទៀតមុននឹងជូនភាគទី10ជាភាគបញ្ចប់ក្នុងសង្គមខ្មែរសម័យបុរាណព្រះរាជាប្រទានងារអង្គការដល់ពលរដ្ឋក្រៅរាជវង្ស2-3នាក់ប៉ុណ្ណោះហើយក្នុងរយៈកាលដាច់ឆ្ងាយពីគ្នាមិនមែនប្រទានឲ្យមនុស្សរាល់ឆ្នាំនោះឡើយអង្គការជាងារសម្ដៅដល់អ្នកចេះត្រួតត្រាមុខងារមុខការក្នុងក្រសួងឬនាយទីរបស់ខ្លួនមកពីពាក្យខ្មែរអុកឬអុកប្រែថាត្រួតត្រាលើពេញអំណាចឥតកោតញញើតបូកនឹងពាក្យបាលីញាប្រែថាដឹងចេះស្គាល់បើនិយាយឲ្យស្រួលស្ដាប់គឺមានន័យថាអ្នកមានអំណាចចេះដឹងត្រួតត្រាពេញលើមុខការមុខនីតិក្រសួងរបស់ខ្លួនដោយឥតកោតញញើតព្រះរាជាខ្មែរជឿទុកប្រតិយកក់ក្ដៅនឹងអង្គញាព្រោះជាមន្ត្រីជំនិតឋានៈខ្ពស់ជាទីប្រឹក្សាមានភក្តីភាពការពាររាជបល្ល័ង្កបម្រើប្រយោជន៍ជាតិនិងធ្វើឲ្យប្រជារាស្ត្រស្រឡាញ់ក្សត្រមិនក្បត់ស្ដេចផែនដីអង្គញាសម័យដើមជួយព្រះមហាក្សត្រខ្មែររកវិធីកលអបាយទុបទល់និងប្រជាមិត្តបរទេសដែលប៉ុនប៉ងលុកលុយទន្ទ្រានឈ្លានពានត្រួតត្រាកាន់កាប់លេបទឹកដីព្រមទាំងទាមទារទឹកដីបាត់បង់ពីគ្រាមុនមកវិញទីអង្គញាជាឋានន្តរស័ក្តិខ្ពស់ជាងទីព្រះដែលមានស័ក្តិ6ហូពាន់ពលគឺឋានៈមេត្រួតពលចំនួន6000នាក់ងារអង្គញាសម័យបច្ចុប្បន្នគេកាត់ថ្លៃពី10 13ដល់15ម៉ឺនដុល្លារក្នុងទសវត្ស1990ហើយក្នុងទសវត្ស2000ជាងនេះតម្លៃអង្គញាកើនឡើងតាមអតិផរណាឬទំនិញសពសារពើឡើងថ្លៃដល់ទៅ50ម៉ឺនដុល្លារតាមការប្រកាសពីនាយករដ្ឋមន្ត្រីហ៊ុនសែនខែមេសាឆ្នាំ2017គេមិនទាន់ដឹងថាតើការតម្លើងថ្លៃងារអង្គញាជាវិធីបន្តុចបង្អាក់អ្នកប៉ុនប៉ងស្វែងរកងារអង្គញាកាន់តែច្រើនអាណេកនោះឬយ៉ាងណាទេបើការតម្លើងថ្លៃនេះជាវិធីកាត់បន្ថយចំនួនអង្គញាដែលមានប្រមាណ1000អ្នកទៅហើយនោះវាគ្រាន់តែជាការដោះស្រាយបណ្ដោះអាសន្នតែប៉ុណ្ណោះបើងារអង្គញាជាវិធីរកលុយរកចំណូលឲ្យស្ថាប័នណាមួយនោះវិញងារនេះទៅថ្ងៃមុខនឹងចុះថ្លៃវិញបើគ្មានអ្នកណាចង់បានទោះជាយ៉ាងណាក៏ដោយអង្គញាទាំង3ថ្នាក់ពីធំមកតូចគឺលោកអ្នកអង្គញាអ្នកអង្គញានិងអង្គញាដែលព្រះមហាក្សត្រទ្រង់ប្រទានដល់នាយទុនពាណិជ្ជករអាជីវករឈ្មួញរកស៊ីគ្រប់វិស័យក្នុងសេដ្ឋកិច្ចជាតិតាមសំណើនាយរដ្ឋមន្ត្រីបានដោយសារប្រើលុយទិញជារបៀបវិភាគទានសប្បុរសឲ្យវិស័យអ្វីមួយមានសាលារៀនមន្ទីរពេទ្យជាដើមគេចាត់ទុកវិភាគទានសប្បុរសនោះជាគុណសម្បត្តិរបស់បុគ្គលក្នុងការកសាងជាតិរួចហើយអង្គញាទាំងអស់នោះប្រើឥទ្ធិពលអង្គញានិងទំនាក់ទំនងជិតស្និទ្ធជាមួយអ្នកមានអំណាចទៅរកស៊ីបំពេញច្បាប់ដោយជាអង្គញាទ្រីភិបជាដើមអង្គញាទ្រីភិបបានងារអង្គញាលំដាប់ទី184តាមរយៈព្រះរាជក្រឹត្យលេខ0804214នៅថ្ងៃទី14ខែសីហាឆ្នាំ2004អង្គញាទី10ក្នុងសេចក្តីរាយការណ៍ពីស្ថានទូតសហរដ្ឋអាមេរិកមានរហស្សនាមថាអ្នករករកគាត់រៀនបើកឃ្លាំងប្រាក់
Banking Pioneer គឺអង្គញាពុងខៀវខ្សែឬពុងខៀងខ្សែតាមប្រភពផ្សាយក្នុងអ៊ីនធឺណិតខ្លះថាលោកពុងខៀវខ្សែរត់ចេញពីប្រទេសកម្ពុជានៅក្នុងទសវត្ស1970ទៅរស់នៅក្រុងម៉ុងរ៉េអាល់ប្រទេសកាណាដាមានឈ្មោះថាពុងសវណ្ណប្រភពខ្លះទៀតថាលោកជាបងប្អូននឹងវេជ្ជបណ្ឌិតពុងឈឿកិច្ចឬឈឿកិច្ចជាកូនចៅរបស់លោកពុងប៉េងជេងអតីតរដ្ឋលេខាធិការក្រសួងសង្គមគិច្ចនិងក្រសួងឃោសនាការនាសម័យសង្គមរាស្ត្រនិយមពីឆ្នាំ1957ដល់ឆ្នាំ1958ហើយភរិយារបស់លោកអ្នកស្រីតុងស៊ីវអេងក្លាយជាគ្រូបង្រៀនរាជបុត្រាបុត្រីនិងជាទីប្រឹក្សាផ្ទាល់សម្តេចព្រះនរោត្តមសីហនុទោះជាមានភាពស្និទ្ធស្នាលជាមួយគ្នាដល់យូរលង់យ៉ាងណាក្តីដើមទសវត្ស1990សម្តេចព្រះនរោត្តមសីហនុមានបន្ទូលរិះគន់លោកពុងប៉េងជេងយ៉ាងធ្ងន់ធ្ងរហើយចោទថារដ្ឋការក្រុងហាណូយបញ្ជូនលោកឲ្យទៅតាមដានព្រះអង្គថាតើព្រះអង្គសពប្រតិយ្យអ្វីខ្លះក្នុងទសវត្ស1980ព្រះអង្គកំពុងចូលរួមតស៊ូរំដោះជាតិពីកងទ័ពរដ្ឋការក្រុងហាណូយជាមួយភៀកគីខ្មែរក្រហមនិងភៀកគីលោកសុនសានហើយលោកពុងប៉េងជេងចង់ឲ្យលោកហ៊ុនសែនជួបជាមួយសម្តេចព្រះនរោត្តមសីហនុក្នុងទិសដៅចាកចេញពីរដ្ឋាភិបាលត្រីភាគីតាមប្រភព Wikipedia អំពីត្រកូលចៅចិនឬខ្មែរកាត់ចិននៅស្រុកខ្មែរអុកញ៉ាពុងខៀវខ្សែកើតឆ្នាំ1946នៅក្រុងភ្នំពេញអុកញ៉ាឡាវមេងខិននិងអុកញ៉ាយ៉ាងជីឈាវកើតក្នុងត្រកូលចិនទៀវឈាវដែលពូកែខាងរកស៊ីបើកហាងចាប់ហួយបើកហាងលក់ថ្នាំបណ្ដាក់ទុនឲ្យលុយខ្ចីជំនួញខាងអាហារានិហារ៉ាន់ឃ្លាំងស្តុកទំនិញដើរលក់ប្រដាប់ប្រដាកំពេចកំពុកតាមផ្លូវនិងនេសាទត្រីគួរកត់សម្គាល់ថានៅស្រុកខ្មែរក្រៅពីចិនទៀវជៀវមានចិនកន្តាំងដែលមានទំលាប់ពូកែរកស៊ីខាងដឹកជញ្ជូនពាណិជ្ជកម្មខាងសំណង់ជាងម៉ាស៊ីនជាងឈើជាងដែកមាសប្រាក់រ៉ែផលិតឥដ្ឋចិនហៃណានមានអុកញ៉ាហាន់ខៀងលីយ៉ុងផាត់ភូកុកអាននិងស៊ីគុងត្រីវមានទំលាប់ពូកែរកស៊ីខាងបើកសន្តាគារភោជនីយដ្ឋានជាងកាត់ដេរខោអាវផលិតថ្នាំបុរាណចិនខ្សែចិនហុកគៀនភៀកច្រើនជាអ្នកជំនួញដឹកទំនិញនាំចូលនាំចេញធនាគារដាក់លុយក្រុមហ៊ុនធានារ៉ាប់រងរោងចក្រផលិតកម្មវាយនភ័ណ្ឌនិងសំណង់ចិនហាក់កាភៀកច្រើននិយមធ្វើកសិកម្មដាំម្រេចធ្វើលក្ខជ្រលក់វ៉ែនតាហាងបញ្ចាំថ្នាំបុរាណលោកពុងខៀវខ្សែវិលទៅស្រុកខ្មែរវិញនៅឆ្នាំ1991ផ្ដើមបើកមុខរបរជាមួយដៃគូមានទំនាក់ទំនងជាមួយធនាគារជាតិកម្ពុជាដែលជាកន្លែងបញ្ចេញលុយដើមទុនលោកបើកធនាគារឈ្មោះថាកាណាដាជាមួយនឹងដើមទុនកន្លះលានដុល្លារដោយមានបុគ្គលិកចំនួនប្រមាណ15នាក់បច្ចុប្បន្ននេះអង្គការពុងខៀវខ្សែមានទ្រព្យសម្បត្តិក្នុងមុខរបរគិតជាទឹកប្រាក់ប្រមាណជាង1000លានដុល្លារមានបុគ្គលិកជាង15000នាក់មានសាខាធនាគាររាប់សិបនៅទូទាំងប្រទេសក្រៅពីមុខរបរធនាគារប្រវត្តិជិតស្និទ្ធរវាងត្រកូលពុងនិងត្រកូលហ៊ុននៃគ្រួសារលោកហ៊ុនសែនផ្ដល់ឱកាសឲ្យអង្គការពុងខៀវខ្សែពង្រីកពាណិជ្ជកម្មទៅខាងសំណង់អចលនទ្រព្យដីធ្លីនិងអាគារសង់ស្ពាននិងបូរីកោះពេជ្រវាទីកាន់កាប់ផ្ទៃដីក្បែរក្បែរក្រុងភ្នំពេញក្នុងនាមអភិវឌ្ឍដូចជាដីធ្វើបូរីរណបនៅជ្រោយចង្វាដីសង់អាកាសយានដ្ឋានអន្តរជាតិថ្មីក្នុងខេត្តកណ្ដាលជាមួយក្រុមហ៊ុនចិនមានសន្តាគារឈ្មោះIndependence Beach Resort នៅក្រុងប្រសិទ្ធនុជាដើមក្រៅពីទទួលមេដាយថ្នាក់មហាសិរីវឌ្ឍនៈពីអតីតព្រះមហាវីរៈក្សត្រនរោត្តមសីហនុនៅឆ្នាំ2002លោកជាទីប្រឹក្សានាយករដ្ឋមន្ត្រី
ជាសមាជិកសភាពាណិជ្ជកម្មជាប្រធានសមាគមខ្មែរចិនជំនួសអង្គញាឌួងឈីវជាប្រធានក្រុមហ៊ុនក្រុមអភិបាលធនាគារកាណាដា Holding ធនាគារ Prisoner ជាមួយដៃគូហ៊ុនឈ្មោះ Yew Hong Ping អោកបូរ៉ា Neil Pau Kiet គៀនសវណ្ណតេវមេងពូ Philip រស់ភិរុនបណ្ឌិតពុង Caroline ក្រុមហ៊ុន Oriental Ship Supplies Oriental Commercial Inc អតីតប្រធានសមាគមធនាគារកម្ពុជា Association of Banks in Cambodiaជាប្រធានសមាគមម្ចាស់សំណង់កម្ពុជា Cambodia Constructors Association និងដៃគូហ៊ុនក្នុងសាជីវកម្មវិនិយោគទុនកម្ពុជាឯនីសមុទ្រ Overseas Cambodian Investment Corporation OCIC ក្រុមហ៊ុននេះមានរឿងជាមួយប្រជាពលរដ្ឋស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលព្រោះតែទទួលផែនការសង់អាកាសយានដ្ឋានអន្តរជាតិនិងបូរីអាកាសយានដ្ឋានលើផ្ទៃដីទំហំ 2,600 ហិកតាលាតសន្ធឹងចូលក្នុងស្រុកបាទីខេត្តតាកែវពលគឺធំជាងអាកាសយានដ្ឋានអន្តរជាតិភ្នំពេញឬពោចិនតុងជាង6ដងក្នុងចំនួនទឹកប្រាក់សរុបចំនួន 1,500 លានដុល្លារដើម្បីសង់អាកាសយានដ្ឋានអន្តរជាតិទំនើបមួយទៀតនេះសាជីវកម្មវិនិយោគទុនកម្ពុជាឯនេះសមុទ្រ Overseas Cambodian Investment Corporation របស់អង្គការពងខៀវសែឬពងសវណ្ណនិងដៃគូដាក់ទុនចំនួន280លានដុល្លារគម្រោងសំណង់នេះក្រុមហ៊ុនចិន3ដេញថ្លៃបានមានឈ្មោះដើរទិញដីពីប្រជាកសិករតម្លៃ1ហិកតាប្រមាណ250ដុល្លារក្រោយដឹងថាមានផែនការសង់វិលយន្តហោះថ្មីដីឡើងថ្លៃ1ហិកតាពី100,000ទៅ200,000ដុល្លារប្រជាពលរដ្ឋគិតថាចាញ់បោកឈ្មោះរកស៊ីទុច្ចរិតអង្គការសៀងច័ន្ទហេងប្រកាសថាដីទាំងនោះជាដីរបស់ខ្លួនឥឡូវនេះក្រុមហ៊ុនរបស់អង្គការគេប្រើកម្លាំងសន្តិសុខប្រដាប់អាវុធមានកងរាជអាវុធហត្ថជាដើមដើរគម្រាមប្រជារាស្ត្រប្រមាណ300គ្រួសារវិវាទដីធ្លីមួយកន្លែងទៀតជាមួយក្រុមហ៊ុនរបស់អង្គការពងខៀវសែកើតឡើងនៅខណ្ឌជ្រោយចង្វាទំហំជិត400ហិកតាជាមួយប្រជាពលរដ្ឋចំនួនជិត400គ្រួសារសាជីវកម្មវិនិយោគទុនកម្ពុជាអេនីសមុទ្រ Overseas Cambodian Investment Corporation មានគម្រោងស្ថាបនាបូរីឬទីក្រុងរណបដោយចំណាយទុន1,600លានដុល្លារក្រុមហ៊ុននេះចង់ចំណាយបង់ខាតឲ្យប្រជាពលរដ្ឋ1ម៉ែត្រការ៉េ15ដុល្លារប៉ុន្តែប្រជាពលរដ្ឋតវ៉ាទាមទារ400ដុល្លារក្នុង1ម៉ែត្រការ៉េក្រុមហ៊ុនប្រើកម្លាំងសន្តិសុខប្រមាណ50នាក់ការពារទីតាំងរបស់ខ្លួនដើម្បីបន្តការឈូសឆាយសង់ក្រុងថ្មីរាជរដ្ឋាភិបាលលោកហ៊ុនសែនដោះស្រាយរឿងនឹងមិនចេញតាំងពីឆ្នាំ2016មកម្លេះពលរដ្ឋបានតវ៉ានៅសាលាក្រុងប៉ុន្តែមិនបានស្វែងរកស្ថានទូតបរទេសជួយធ្វើអន្តរាគមន៍ឡើយសូមបញ្ជាក់ថាក្រុមហ៊ុនឈ្មោះ Overseas Cambodian Development Corporation នេះមានអ្នកគ្រប់គ្រងមួយចំនួនជាជនបរទេសមានសញ្ជាតិកាណាដាអឺរ៉ុបអូស្ត្រាលីសង្ហបុរីនិងវៀតណាមសមាជិកនឹងមុខនីតិក្នុងក្រុមហ៊ុននេះមានដូចតទៅនេះពុងសវណ្ណជាប្រធានក្រុមអភិបាលនិងជានាយកគ្រប់គ្រងលឹមសុផានីជានាយិកាលឹមណារីជានាយិកាលឹមលីណាជានាយិកាពុងវៃជានាយកលឹមសុផានីគ្រប់គ្រងក្រុមហ៊ុនជាច្រើនទៀតមានឋានៈជាប្រធាននិងជានាយិកាដូចជា Holdings Company Limited China Sui Tai Rock Factory Company Limited Shopping Center Soria Company Limited Sandara Industry and Development Company Limited Canada Bank PLC Olympia City Hotel Company Limited Overseas Cambodian Investment Corporation Limited Dara Airport Hotel Company Limited Golden Homeland Investment Holdings Company Limited
Canamore Company Limited, Diamond Island Development Company Limited, Canada Investment Holdings PLC, Dara Insurance PLC, សមាគមក្រុមអ្នកកសែតស៊ើបអង្កេតអន្តរជាតិ International Consortium of Investigative Journalists ICIJ រកឃើញសំណុំឯកសាររកស៊ីលាក់លុយនៅក្រៅស្រុកហៅថាឯកសារប៉ាណាម៉ាដែលមានអាសយដ្ឋាននៅស្រុកខ្មែរតែចោះឈ្មោះបង្កើតក្រុមហ៊ុនសម្បកក្រៅនៅកោះ British Virgin Islands, Cayman Islands, Bahamas អ្នកស្រីលឹមសុផានីមានឈ្មោះដាក់ទុនក្នុងក្រុមហ៊ុនក្រៅស្រុកឈ្មោះ King's Fortress Investment Limited សប្តាហ៍ក្រោយយើងនឹងផ្សាយជូនជ្រាបអំពីឈ្មោះអ្នកមានលុយលាក់ទុកនៅក្រៅប្រទេសចំនួន740នាក់ទាំងខ្មែរទាំងបរទេសដែលបន្លំឈ្មោះតែដាក់អាសយដ្ឋាននៅស្រុកខ្មែរខ្ញុំហាសានទៅ Cambodia Daily ពីរដ្ឋធានី Washington.